អូយថ្ងៃសៅរ៍ទៀតហើយនេះថ្មិចបោកថ្មិចបោកចង់ដាច់ឆ្នាំ2026ទៀតហើយលឿននោះលឿនដោះកលឿនលឿនពេកហ៎ដាច់ប៉ាត់មួយអាទិត្យដាច់ប៉ាត់មួយអាទិត្យលឿនហ្មងហ្មងថ្មិចបោកថ្មិចបោកចាស់មួយឆ្នាំទៀតបាត់ហើយហ្នឹងអូយអាយុចង់ក្បែរត្រាទុក4ហ្នឹងនេះគិតទៅហ៎អឺវល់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 ដល់ចក្រានវល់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 តាមមហូបនៅហ្នឹងហើយអស់បានរកប្តីរកអីឯងខ្ញុំថ្ងៃថ្ងៃផុសតាមមហូបចោលឆាតជីវិតប្រឹងរកលុយសិនទៅ នេះបងប្អូនណាគេគាត់ត្រូវការប្រឡាក់ព្រុយថៃសាម៉ុនអីធ្វើតាមខ្ញុំប្រាប់តាំងពីក្បាលវីដេអូហ្នឹងទៅគាត់ថាអាហ្នឹងជ្រលក់អឺអីគេអាទឹកអំបិលអាមេរិកនេះឆ្ងាញ់ទឹកអំបិលអាមេរិកហ្នឹងលេងហើយឆ្ងាញ់ហ្មងអ្នកដែលគេទិញទៅមានទិញយកបោះតយកលក់តយកទុកជ្រលក់យកអីទៀតហ៎ទឹកអំបិលអាមេរិកហ្នឹងឆ្ងាញ់មែនណាមិនមែនចេះនិយាយដាក់តែខ្ទឹមសដាក់តែម្ទេសដាក់ចូលមកដាក់តែខ្ទឹមទៀតមកគ្រាន់ថាវីដេអូហ្នឹងវាអត់បានដាក់ហើយជ្រលក់មកជាតិហ្មង ទឹកសោះមានច្រើនមុខអាទឹកសោះសឹងតែនិយាយទៅឡើងច្រើនមុខមែនតើហ្មងហើយសុទ្ធតែឆ្ងាញ់ឆ្ងាញ់ទៀតដាក់កំងមកមានទាំងបោះដុំមានទាំងលក់រាយបានអស់អីនិយាយឃើញណា